ធម្មធំដោយ Online in touch with your world ចា៎អពពន់ទៅនឹងការគ្រប់គ្រងអាជីវកម្មជាពិសេសការគ្រប់គ្រងទៅលើសក្តិរបស់លោកនាពេលបច្ចុប្បន្ននេះតើលោកអាចបានអាចជួយជួយទៅតទៅទៅនឹងថាអ្វីទៅជាផលបាក់សម្រាប់លោកផ្ទាល់ណាក្នុងការគ្រប់គ្រងអាជីវកម្មផងឬក៏ការស្វែងរកទីផ្សារដើម្បីលក់ផលិតផលរបស់យើងឲ្យដំណើរការបានចា៎បានបងបាទអរគុណច្រើនបងចំពោះសំណួរនេះដែរតទៅជាមួយនឹងការគ្រប់គ្រងទៅលើអាជីវកម្មនេះក៏ដូចជាទៅលើសហគ្រាសផ្ទាល់តែម្ដងគឺដំបូងផុតគឺយើងមានការលំបាកចា៎ដោយសារវាថ្មីបាទពួកយើងឡើងជាទំហំធំអញ្ចឹងការគ្រប់គ្រងបុគ្គលិកក៏ថ្មីយើងត្រូវធ្វើតាមប្រព័ន្ធ system បានយើងអាចទៅរួចយើងមិនអាចធ្វើដោយដាក់ប្រមាណលុយប្រមាណចេញមកប្រមាណអីអាហ្នឹងក៏អត់ច្បាស់លាស់ដែរបាទអាហ្នឹងទី1ហ្នឹងវាថ្មីសម្រាប់ខាងខ្ញុំដែរទី2តកតងជាមួយនឹងការគ្រប់គ្រងបុគ្គលិកដូចគ្នាទំហំការងារវាកាន់តែច្រើនអញ្ចឹងបុគ្គលិកយើងមកពីការគ្រប់មជ្ឈដ្ឋានតែគាត់អាចចូលមកធ្វើការជាមួយចា៎បងប្អូនមួយចំនួនទៅគាត់អាចយល់ដឹងខ្លះប៉ុន្តែបងប្អូនមួយចំនួនក៏អត់គិតទេពេលខ្លះទៅគាត់គិតថាឲ្យទៅដល់ម៉ោងគាត់ចេញចា៎បើឲ្យទៅដល់ម៉ោងគាត់ចេញពេលខ្លះគាត់យឺតឬមួយក៏គាត់មានតរៈទៅណាមួយទេគាត់ទៅអញ្ចឹងចង្វាក់បទកម្មវាកើនឡើងវាចេះតែដំណើរការតែនៅពេលដែលជាងខ្វះនៅអ្នកដែលកាន់នៅម៉ាស៊ីននឹងមួយអញ្ចឹងវាអាចនឹងស្ទះការងារនឹងអញ្ចឹងក៏ខ្ញុំនឹងមានបញ្ហាឡើយចំពោះការងារគ្រប់គ្រងទៅលើបុគ្គលិកចំពោះផលលំបាកបន្តដែលយើងធ្លាប់ជួបកន្លងមកទេកន្លងមកគឺយើងមានផលលំបាកទៅលើវត្ថុធាតុដើមសពថ្ងៃក៏នៅតែមានផលលំបាកទៅលើវត្ថុធាតុដើមដែរព្រោះថាតកតងជាមួយនឹងកសិកម្មតកតងការដាំដុះហើយតកតងមួយការដាំដុះនេះវាមានតាមរដូវកាលបងដូចជាញោអត់ស្ូវមានបញ្ហាដែរប៉ុន្តែបញ្ហាទៅលើតំបន់មានតំបន់ដាំបានតំបន់ដាំអត់បានបាទដូចគ្នាហើយមរុំវាពាក់ព័ន្ធជាមួយនឹងអាកាសធាតុអញ្ចឹងយើងនៅតែមានបញ្ហាជាមួយនឹងវត្ថុធាតុដើមហើយបញ្ហាមួយចំនួនទៀតអាចនឹងកើតមានឡើងណាប៉ុន្តែគ្រាន់តែជាការបន្តផ្សំទៅបងចំពោះចាចាបញ្ហាផ្សេងផ្សេងទៀតអញ្ចឹងទោះជាយ៉ាងម៉េចយើងនៅតែមានការជួបប្រទះដូចគ្នាអញ្ចឹងព្យាយាមក្នុងការសិក្សាស្វែងយល់ពីរឿងស្បងបន្តបន្តទៀតដែរនេះគឺជាផលលំបាកដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងទៅលើសហគ្រាសបែបនេះមួយនេះមួយដែលមាននៅក្នុងសហគ្រាសរបស់យើងផ្ទាល់ចាប៉ុន្តែចំពោះទីផ្សារវិញតើមានផលលំបាកទេឬក៏ការប្រកួតប្រជែងអាចមានផលប៉ះពាល់ខ្លាំងសម្រាប់សហគ្រាសរបស់លោកចា៎បាទចំពោះទីផ្សារក្នុងការលក់ផលិតផលចេញគឺយើងសពថ្ងៃនេះអត់តន់យើងគាត់ថាផលវិបាកយើងធ្លាប់មានកន្លងមកដូចថាចា៎ដូចជាមានពីមុនមកប៉ុន្តែឥឡូវយើងអាចមានខ្លះដែរដោយសារផលិតផលរបស់យើងនឹងវាមានការប្រកួតប្រជែងច្រើនជាមួយនឹងផលិតផលដែលគាត់នាំចូលមកពីខាងក្រៅចា៎ជាក់ស្ដែងដូចជាទឹកញោគឺបងនឹងស្រាប់នៅស្រុកនៅខ្មែរយើងឥឡូវមានច្រើនក្រុមហ៊ុនហើយក៏មានច្រើននៅម៉ាកទឹកញោដែលគាត់ចូលមកខាងក្រៅហើយទឹកញោនៅស្រុកខ្មែរយើងនេះសម្រាប់បកខាងរបស់ខ្ញុំផ្ទាល់នេះគឺយើងទើបមកធ្វើចេញមកបាន3 4 5ឆ្នាំនេះទេអញ្ចឹងទីផ្សាររបស់យើងនៅមានកម្រិតឡើយចា៎ចំពោះការដែលយើងលក់ចេញពីដំបូងឡើងគឺគេអត់ទុកចិត្តគេអត់ដឹងពីគុណភាពដឹងពី
ផលិតផលនឹងជាផលិតផលរបស់ខ្មែរឬមួយយ៉ាងមិនខ្លាយទេបាទទើបតែមានការផ្សព្វផ្សាយច្រើនតកតងជាមួយនឹងការធ្វើ promotion តកតងជាមួយនឹងការបតាំងពិព័រផ្សេងផ្សេងតាមរយៈក្រសួងពាណិជ្ជកម្មតាមរយៈក្រសួងឧស្សាហកម្មដែលលោកជំរុញតាមជាជាមួយនឹងភូមិមួយផលិតផលមួយរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបាទគាត់តែងតែជំរុញនៅផលិតផលរបស់ខ្មែរយើងឯងរហូតមកដល់ពេលនេះគឺមានការគ្រប់គ្រងច្រើនបាទចា៎ប៉ុន្តែការគ្រប់គ្រងទាំងប្រមាណនេះយើងអត់ទាន់បានដល់កម្រិតដែលយើងចង់បានព្រោះថាយើងនៅមានការប្រកួតប្រជែងខ្ពស់បន្តទៀតចា៎អញ្ចឹងខ្ញុំកំពុងតែផ្ដោតខ្លាំងបន្ថែមទៅលើគុណភាពក៏ដូចជាទៅលើសម្បកនៃការវិខ្ចប់ផ្សេងផ្សេងដើម្បីចូលជាលក្ខណៈស្តង់ដារជាមួយនឹងគេតែយើងអាចទៅរួចដែរអត់ជាមួយនឹងការប្រកួតប្រជែងពីខាងក្រៅបន្តចាចាជាការពិតព្រោះថាក្នុងក្របខ័ណ្ឌទីផ្សារសេរីរបស់យើងគឺតែតែមានការប្រកួតប្រជែងវាក្រុមហ៊ុនដែលមានសេវាកម្មដូចគ្នាអញ្ចឹងចាតែបើទៅតកតងទៅនឹងការធ្វើផលិតផលពីមរុំក៏ដូចជាទឹកញោសម្រាប់ផ្ទះរបស់យើងយល់ថាតើឥឡូវនេះមានការកើនឡើងគួរឲ្យកត់សម្គាល់ទេហើយចង់និយាយថាវាមានការប្រកួតប្រជែងខ្លាំងទេចាបាទសប្ដថ្ងៃតាំងពីសហពីសិប្បកម្មមកតាំងពីយើងមានបុគ្គលិកតាំងពីខ្លួនឯងមកបាទរហូតដល់បុគ្គលិកពីវិញ្ញាឥឡូវនេះខ្ញុំមានបុគ្គលិករបស់ខ្ញុំថាជា10នាក់ឡើយទេបាទអញ្ចឹងចំពោះការសង្កេតរបស់ខ្ញុំយើងមានការកើនឡើងខ្ពស់ចា៎ខ្ពស់ធៀបជាមួយនឹងការដែលយើងធ្វើពីមុនមកបាទជាពិសេសនៅក្នុងឆ្នាំ2014រហូតមកដល់2015នេះផលិតផលយើងធ្វើរហូតដល់ដាច់ស្តុកអូបាទដាច់ស្តុកអញ្ចឹងពេលខ្លះយើងខ្វះផលិតផលទៅឲ្យភ្ញៀវចា៎ហើយខ្ញុំលើកឡើងថាជាមួយនឹងមរុំខ្ញុំអត់និយាយទេព្រោះថាយើងបានដើរទៅហើយប៉ុន្តែខ្ញុំលើកឡើងអំពីទឹកញោចាសប្ងៃខ្ញុំនៅខ្វះឲ្យគេឡើយបាទដោយសារគាត់អត់ទាន់នឹងបានការបាទបងប្អូនមួយចំនួននៃគាត់ធ្លាប់ប្រើប្រាស់ហើយបងប្អូនមួយចំនួននៃគាត់អត់ទាន់ប្រើប្រាស់គាត់បានងាកយកមកប្រើប្រាស់ដំបូងផុតគាត់ធ្វើការជាការសាក់លបងចាបាទប៉ុន្តែរហូតមកដល់ឥឡូវនេះគាត់មិនជាសាក់លបងគាត់ជាវហើយគាត់អាចនឹងផ្សព្វផ្សាយជួយផ្សព្វផ្សាយបន្តបាទប៉ុន្តែទោះជាយ៉ាងម៉េចក៏យើងព្យាយាមក្នុងការធ្វើឲ្យល្អកាន់តែល្អជាងមុនថែមទៀតបាទចំពោះការផលិតក្តីចំពោះអនាម័យក្តីចំពោះគុណភាពទៅលើផលិតផលបាទព្រោះថាយើងមានការប្រកួតប្រជែងច្រើនចា៎ហើយចំណុចនេះគឺជាចំណុចដែលយើងត្រូវធ្វើការគិតគូរប្រុងប្រយ័ត្នធ្វើតែមែនតើចា៎ជាការពិតព្រោះថាក្នុងក្របខ័ណ្ឌទីផ្សារសេរីគឺតែតែមានការប្រកួតប្រជែងគ្នាជារឿងធម្មតាចា៎បើសិនជាយើងមិនចង់ប្រកួតគឺគេប្រកួតចា៎ហើយបើសិនយើងមិនចង់ប្រកួតគឺយើងត្រូវតែចង់និយាយថាត្រូវតែមានចំណុចអីមួយដើម្បីឲ្យយើងត្រូវតែប្រកួតប្រជែងចា៎ចា៎ព្រោះថាអ្វីដែលសំខាន់គឺការប្រកួតប្រជែងនេះធ្វើឲ្យផលិតផលរបស់យើងមានដំណើរការផងហើយកាន់តែឲ្យមានអតិថិជនគាត់ទទួលស្គាល់ពីគុណភាពផងចា៎ព្រោះថាឧត្រាតែមានការប្រៀបធៀបគ្នាចា៎របស់យើងល្អរបស់គេមិនសូវល្អនោះមិនយើងបានគេអាចដឹងថាអ្នកណាល្អជាងអ្នកណាចា៎ប៉ុន្តែត្រង់ចំណុចនេះតើលោកគិតថាអ្វីទៅដែលជាចំណុចពិសេសសម្រាប់សហគ្រាសរបស់លោកផ្ទាល់ណាដើម្បីឲ្យអតិថិជនរបស់យើងគាត់មានការជឿជាក់មកលើសេវាកម្មឬក៏ផលិតផលដែលមានសក្តានុពលនេះបាទចំពោះចំណុចសំខាន់ដែលអតិថិជនគាត់ស្គាល់មកយើងហ្នឹងទី1គឺទៅលើគុណភាពចា៎ទៅលើគុណភាពដូចខ្ញុំបានជំរាបពីដំបូងកន្លងមក
គាត់យកទៅធ្វើហ្នឹងគាត់អត់ទាត់ទ្រុកចិត្តយើងឡើយទេចាចាគាត់យកទៅពិសាគាត់យកទៅធ្វើការសាកល្បងមើលតើគុណភាពរបស់យើងហើយនិងគុណភាពរបស់ក្រុមហ៊ុនផ្សេងដែលគាត់លក់ហ្នឹងតើយ៉ាងម៉េចដែរបាទអញ្ចឹងតាមការសង្កេតកន្លងមកហ្នឹងគាត់គ្រប់គ្រងទៅលើគុណភាពរបស់យើងជាមួយនឹងធៀបជាមួយនឹងគេរបស់មានភាសាអញ្ចឹងគឺបើយើងគឺប្រហាក់ប្រហែលជាមួយនឹងគេហើយទី2នោះទៅលើតម្លៃធម្មតាផលិតផលដែលគាត់នាំចូលមកពីក្រៅតម្លៃវាអាចខ្ពស់ជាងផលិតផលនៅក្នុងស្រុកចា៎វាមិនខុសពីទឹកញោមខ្ញុំយកលក់ចេញខាងក្រៅដូចគ្នាបាទគឺតម្លៃរបស់ខ្ញុំគឺត្រូវគុណជា3ទៅ4បានទៅរួចបាទចា៎ចា៎ហើយដូច្នេះហើយពាក់ព័ន្ធជាមួយនឹងគុណភាពពាក់ព័ន្ធជាមួយនឹងតម្លៃពាក់ព័ន្ធជាមួយនឹងការវិខ្ចប់វាគឺជាកត្តាមួយដែលសំខាន់បំផុតបាទដែលធ្វើឲ្យអតិថិជនគាត់ទាក់ទាញមួយទៀតចំណុចពិសេសមួយទៀតគាត់តែងតែលើកឡើងពីផលវិបាកដែលគាត់កើតឡើងនៅក្នុងសារពាងកាយរបស់គាត់តកតងជាមួយនឹងសុខភាពអញ្ចឹងដល់ពេលយើងណែនាំជាមួយនឹងផលិតផលណាមួយដែលតម្រូវតាមសុខភាពរបស់គាត់ដែលមានបញ្ហាគាត់ពិសារទៅគឺថាជួយគាត់មកកម្រិតមិនអល់ថ្នាក់ជាឡើយប៉ុន្តែជួយគាត់មកកម្រិតអញ្ចឹងគាត់តែងតែវិលមករកយើងជាបន្តហោហែជាប់បងចាចាតែបើទៅវាល្អដែរសម្រាប់ការរីកចម្រើនរបស់យើងចាថានៅពេលដែលមានការរីកចម្រើនចឹងធ្វើឲ្យយើងមានកម្លាំងចិត្តក្នុងការធ្វើបន្តចាផលិតផលបន្ថែមទៀតឲ្យបានត្រូវចង់និយាយថាឲ្យបានតម្រូវទៅតាមតម្រូវការរបស់អតិថិជនចាអ្វីដែលសំខាន់គឺថារយៈពេលក្នុងការចាប់ផ្ដើមកកើតឡើងតាំងពីជាសិប្បកម្មរហូតក្លាយធ្វើទៅជាសហគ្រាសលោកយល់ថាតើវាមានការផ្លាស់ប្ដូរខ្លាំងបែបណាដែរចាស់ពីរយៈពេលកន្លងមករហូតដល់ពេលបច្ចុប្បន្នហើយភាពរីចម្រើនឬចម្រើនខ្លាំងទៅលើអ្វីខ្លះដែរបាទមុំបាទបានខ្ញុំសង្កេតថាបច្ចុប្បន្ននេះការផលិតរបស់ខ្ញុំក៏ដូចជាចង្វាក់នៃការធ្វើអាជីវកម្មរបស់ខ្ញុំវាមានការកើនឡើងជាងមុនយើងធៀបទៅលើការផលិតផងចាកាលពីមុនមកបើសិនជាតកតងជាមួយការផលិតដូចខ្ញុំធ្លាប់នៅក្នុងមួយខែយើងធ្វើបានតិចតួចទេ4 10គីឡូទេប៉ុន្តែបច្ចុប្បន្ននេះយើងអាចផលិតបានរហូតដល់ទៅ250ទៅ300គីឡូក្នុងមួយខែច្រើនបាទនៅក្នុងចំណុចនេះហើយការផលិតនេះដូចគ្នាដែរយើងផលិតទៅតាមតម្រូវការរបស់អតិថិជនចាហើយលទ្ធភាពរបស់យើងអាចធ្វើបានហួសពីនឹងតរថែមទៀតប៉ុន្តែយើងធ្វើនេះគឺតម្រូវតាមទីផ្សាររបស់យើងបាទហើយមួយទៀតយើងធៀបទៅនឹងទឹកញោក្នុងការផលិតដែលកន្លងមកហ្នឹងការលក់ចេញរបស់យើងហ្នឹងគឺក្នុងមួយខែបានតែ50ឬមួយក៏60កេសអស់ហើយចា៎បាទបច្ចុប្បន្ននេះយើងអាចលក់ចេញបានរហូតដល់ទៅជាង100កេសហើយពេលខ្លះផលិតផលរបស់យើងចេញទៅម្ដង4 10កេស10កេសភ្លាមៗទៅធ្វើឲ្យស្ទះជាមួយនឹងស្តុកចា៎ស្តុកបានដល់គេអញ្ចឹងយើងគិតថាសន្ទុះនៃការប្រើប្រាស់ក្នុងរយៈកាលចុងក្រោយនេះគឺមានសន្ទុះខ្លាំងមែនទែនរហូតដល់យើងអត់បានត្រៀមខ្លួនបងបានត្រៀមខ្លួនអត់តើទីផ្សារយើងកំណត់ទៅលើទីផ្សារតមួយឆ្នាំឬពីរឆ្នាំក្រោយសន្ទុះរបស់យើងនឹងកើនឡើងរហូតដល់កម្រិតហ្នឹងគឺយើងអត់បានត្រៀមអត់ថានឹងបាទដល់ពេលអញ្ចឹងវាអាចនឹងស្ទះការងារមួយចំនួនចាចាយើងមិនស្មានថាវាមានការរីកចម្រើនខ្លាំងបែបនេះចាបាទបាទ
ហើយយើងធៀបមួយទៀតនោះតាំងពីយើងធ្វើការនៅក្នុងជាលក្ខណៈគ្រួសារនៅក្នុងផ្ទះធម្មតាឥឡូវយើងឡើងធ្វើជារួមសិប្បកម្មមួយដែលមានការទទួលស្គាល់ពីតាមស្ថាប័នបងតាមស្ថាប័នដែលគាត់គ្រប់គ្រងដូចជាខាងក្រសួងឧស្សាហកម្មនិងសិប្បកម្មទាំងឯងបានយើងបានគាត់ទទួលស្គាល់គាត់អនុញ្ញាតឲ្យយើងក្នុងការផលិតធ្វើជាអាជីវកម្មនេះបានចាចាហើយសំខាន់មួយទៀតសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែការកើនឡើងនៃអតិថិជនរបស់យើងកាន់តែខ្ពស់ជាងមុនបាទហើយការតាមរកាលខែផ្សេងផ្សេងកន្លងមកខ្ញុំផ្ដោតខ្លាំងទៅលើខែធំធំប្រមាណខែទេបាទប៉ុន្តែឥឡូវយើងមានការដឹងច្រើនពីតាមសឹងអាគ្រប់ខែបាទតាមអាគ្រប់ខែហើយនឹងធ្លាយរហូតដល់ទៅឆ្លងក្រៅប្រទេសបន្តទៀតបាទតែការផ្សព្វផ្សាយទាំងប្រមាណនេះយើងមិនបានផ្សព្វផ្សាយខ្លួនឯងគឺខាងអតិជនដែលគាត់ប្រើប្រាស់គាត់យកទៅផ្សព្វផ្សាយបន្តបាទចា៎ណែនាំបន្តបាទចា៎ការដែលគាត់ធ្វើបន្តហើយនឹងការដែលយើងផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយឬមួយក៏យើងធ្វើជាពាណិជ្ជកម្មផ្សេងផ្សេងមិនដូចប្រាក់សពពីមាត់មួយទៅមាត់មួយបាទចា៎ចា៎ចឹងទៅចា៎តាមប៉ុតេលោកណាអ្វីដែលជាការជម្រាបជូនរបស់លោកលោកថាជាការរីកចម្រើនមួយគួរឲ្យកត់សម្គាល់ហើយសម្រាប់សហគ្រាសប៉ុន្តែនៅតែមិនទាន់ដល់ចំណុចដែលចង់បាននៅឡើយឧបត្ថម្ភធំដែរ Online in touch with your world